ួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងពិសេសមួយចង់ចែករំលែកជូនបងប្អូនទាំងគ្នាដែលតាក់ទងជាមួយនឹងក្តីសុបិននិងគោលដៅពេលនេះខ្ញុំមកចែករំលែកនៅចំណេះដឹងក៏ដូចជាបទពិសោធន៍ទៅកាន់បងប្អូនទាំងគ្នានៅក្នុងពេលនេះមិនមែនបញ្ជាក់ថាខ្ញុំជាមនុស្សដែលទទួលបានជោគជ័យនោះទេប៉ុន្តែគ្រាន់តែខ្ញុំចង់ចែករំលែកនូវចំណេះដឹងដែលខ្ញុំបានពីសិភៅបានពីបទពិសោធន៍បានពីមនុស្សនិងបានអំពីការស្ដាប់ការមើលរបស់ខ្ញុំហើយរាល់ការចែករំលែករបស់ខ្ញុំគឺជាគំនិតរបស់ខ្ញុំគឺជាទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំប្រសិនបើបងប្អូនស្ដាប់ទៅមានអារម្មណ៍ថាត្រឹមត្រូវបងប្អូនទទួលយកចុះតែបើបងប្អូនស្ដាប់ទៅមានអារម្មណ៍ថាមិនត្រឹមត្រូវមិនល្អសូមបងប្អូនកុំអត់ចោលចោលពីព្រោះនេះគឺជាបទពិសោធន៍នេះគឺជាចំណេះដឹងដែលខ្ញុំបានអំពីការស្ដាប់ការអានក៏ដូចជាមនុស្សដែលខ្ញុំបានជួបប្រទះកន្លងមកហើយខ្ញុំនឹងចែករំលែកនូវបទពិសោធន៍ក៏ដូចជាចំណេះដឹងទាំងអស់នេះជូនទៅកាន់បងប្អូនទាំងអស់គ្នាតាមវគ្គនីមួយនីមួយតាក់ទងជាមួយនឹងក្តីសុបិននិងគោលដៅស្អីទៅជាក្តីសុបិនស្អីទៅជាគោលដៅសុបិនគឺជាអ្វីដែលយើងមើលឃើញពេលដែលយើងកំពុងតែគេងហ្នឹងមែនគឺជាការយល់សក់ហ្នឹងមែនហើយគោលដៅគឺជាអីគេគឺជាកន្លែងដែលយើងត្រូវទៅហ្នឹងមែនថ្ងៃនេះខ្ញុំនឹងបកស្រាយលម្អិតជូនបងប្អូនតាក់ទងជាមួយនឹងក្តីសុបិននិងគោលដៅក្តីសុបិនគឺជាអ្វីដែលយើងប្រាថ្នាឬគឺជាបំណងប្រាថ្នាដែលយើងចង់ឃើញដែលយើងចង់ឲ្យវាកើតឡើងនៅក្នុងជីវិតរបស់យើងឧទាហរណ៍ថាក្តីសុបិនរបស់ខ្ញុំចង់ឃើញសុខកមាលភាពរបស់កុមារនៅក្នុងប្រទេសកម្ពុជាអញ្ចឹងដើម្បីខ្ញុំសម្រេចក្តីសុបិនទាំងអស់ហ្នឹងខ្ញុំប្រមូលមនុស្សដើម្បីចូលរួមមន្ទីរពេទ្យគន្ធបុប្ផាហើយដើម្បីឲ្យខ្ញុំអាចចូលរួមក្នុងការជួយមន្ទីរពេទ្យគន្ធបុប្ផាបានខ្ញុំត្រូវមានលុយនឹងជួយលុយឬមួយក៏ខ្ញុំចេះពេទ្យខ្ញុំទៅធ្វើពេទ្យនៅមន្ទីរពេទ្យគន្ធបុប្ផាដោយយកកម្រៃឬមួយក៏យកប្រាក់ខែតិចតួចមិនយកច្រើនអានេះគឺជាការចែករំលែកពីព្រោះក្តីសុបិនរបស់ខ្ញុំចង់ឃើញសុខកមាលភាពរបស់កុមារកម្ពុជាសុខកមាលភាពរបស់កុមារកម្ពុជាគឺជាក្តីសុបិនឯគោលដៅមើលថាដែលខ្ញុំចង់ទៅដល់គឺខ្ញុំចង់ធ្វើពេទ្យពេទ្យគឺជាមធ្យោបាយដើម្បីឲ្យខ្ញុំអាចជួយកុមារកម្ពុជាឲ្យមានសុខកមាលភាពបានអញ្ចឹងពេទ្យគឺជាគោលដៅឯឃើញសុខកមាលភាពរបស់កុមារកម្ពុជាគឺជាក្តីសុបិនអញ្ចឹងឡើយនឹងបងប្អូនចែកដាក់ឧទាហរណ៍ថាគណៈពេលនេះខ្ញុំចង់ចែករំលែកចំណេះដឹងដោយសារខ្ញុំចង់ឃើញក្មេងក្មេងដែលចាប់ពីអាយុ6ឆ្នាំឡើងទៅគាត់មានគំនិតគាត់ចង់មានគំនិតហើយគាត់ចង់ស្វែងរកនៅអ្វីដែលជាគាត់ពិតប្រាកដខ្ញុំចង់សាបព្រោះនៅគំនិតដែលអាចឲ្យគាត់ដឹងអំពី talent របស់គាត់ពិតប្រាកដអញ្ចឹងអ្វីដែលខ្ញុំចង់មើលឃើញគឺក្មេងមានអារម្មណ៍ថាគាត់គឺជាមនុស្សដែលមាន talent ផ្នែកនេះ
ផ្នែកនេះឬផ្នែកនេះអញ្ចឹងខ្ញុំបណ្ដោះគំនិតរបស់គាត់ខ្ញុំអាចនិយាយខ្ញុំអាចប្រាប់ខ្ញុំអាចពន្យល់គាត់ដើម្បីឲ្យគាត់រកខ្លួនឯងឲ្យឃើញថាគាត់គឺជានរណាបន្តមកទៀតខ្ញុំចាប់ដើមពន្យល់គាត់តកតងជាមួយនឹងអ្វីទៅជាក្តីសុបិនអ្វីទៅជាគុណដែរអញ្ចឹងការមើលឃើញថាក្មេងមានចំណេះដឹងនេះគឺជាក្តីសុបិនរបស់ខ្ញុំចង់ឃើញក្មេងនៅក្នុងប្រទេសកម្ពុជាមានន័យថារកឃើញអំពី talent ពិតប្រាកដរបស់ខ្លួនឯងរកឃើញគោលដៅពិតប្រាកដរបស់ខ្លួនឯងហើយដើម្បីឲ្យខ្ញុំសម្រេចនៅក្តីសុបិនរបស់ខ្ញុំគឺខ្ញុំត្រូវខ្លាចជាអ្នកបណ្ដុះបណ្ដាលហើយខ្ញុំអាចបង្កើតអ្នកបណ្ដុះបណ្ដាលផ្សេងទៀតដើម្បីឲ្យគាត់ចូលរួមចំណែកក្នុងការបណ្ដុះបណ្ដាលដូចខ្ញុំដែរដើម្បីឲ្យក្តីសុបិនរបស់ខ្ញុំក្លាយជាការពិតដើម្បីឲ្យពួកគាត់បើសិនជាពួកគាត់មានក្តីសុបិនដូចខ្ញុំដែរអូខេឲ្យក្តីសុបិនរបស់ពួកយើងទាំងអស់គ្នាក្លាយជាការពិតគឺមើលឃើញថាក្មេងនៅក្នុងប្រទេសកម្ពុជារបស់យើងមានចំណេះដឹងដែលគាត់អាចជួយខ្លួនឯងឲ្យស្គាល់ខ្លួនឯងឲ្យគាត់ជួយពួកគាត់ឲ្យពួកគាត់ស្វែងរកនៅ talent ពិតប្រាកដរបស់ខ្លួនតើអ្វីគឺជា talent ពិតប្រាកដរបស់ពួកគាត់ហើយអញ្ចឹង dream ក្តីសុបិនគឺជាអ្វីដែលយើងចង់ឃើញឯគោលដៅគឺជាកន្លែងដែលយើងចង់ខ្លាយទៅជាយើងចង់ជួយមនុស្សតាមរយៈអីគេការចែករំលែកគំនិតអញ្ចឹងដើម្បីឲ្យយើងជួយមនុស្សបានតាមការចែករំលែកគំនិតគឺយើងត្រូវខ្លាចជាអ្នកបណ្ដុះបណ្ដាលតកតងជាមួយនឹងគំនិតអញ្ចឹងអ្នកបណ្ដុះបណ្ដាលតកតងមួយគំនិតគឺជាមិត្តជួបបាយដើម្បីយើងអាចជួយមនុស្សបានវាជាគោលដៅវាជាមិត្តជួបបាយដើម្បីយើងអាចជួយផ្ដល់នៅទស្សនៈទានផ្ដល់នៅចំណេះដឹងដែលយើងមានទៅកាន់មនុស្សផ្សេងទៀតបានដូច្នេះហើយបានជាខ្ញុំមែងចែកក្តីសុបិនហើយនឹងគោលដៅវាមានលក្ខណៈផ្សេងគ្នាក្តីសុបិនគឺជាអ្វីដែលយើងចង់ឃើញហើយអ្វីដែលយើងចង់ឲ្យវាកើតឡើងហើយគោលដៅគឺជាមធ្យោបាយដែលយើងត្រូវសម្រេចឲ្យបានដើម្បីធ្វើឲ្យក្តីសុបិនរបស់យើងក្លាយជាការពិតអរគុណខ្ញុំនឹងលំអិតបន្ថែមអំពីក្តីសុបិននឹងគោលដៅបន្ថែមទៀតនៅវីដេអូក្រោយអរគុណជួបគ្នាវីដេអូក្រោយទៀត